ប្របិន័យដ៏ចំណ្លែកអភិបាលក្រុងមួយរបស់ប្រទេសមិកស៊ីករៀបការជាមួយសត្វក្រពើអភិបាលក្រុងតូចមួយរបស់ប្រទេសមិកស៊ីកបានរៀបការជាមួយកូនក្រមុំដែលជាសត្វក្រពើនៅក្នុងពិធីដ៏ស្រស់បំព្រងមួយគណៈดนตรีប្របិន័យបានមុលឺឡើងនិងមានអ្នករំលេងสบาย រូមទាំងបានជំរុញឲ្យមេដឹកនាំជនជាតិដើមភៀតតិចបတ်ពិធីមង្គលការដោយការថើបសັດក្រពើផងដែរអភិបាលក្រុងសានពេត្រូហូមេលូឡាលោកវិកទ័រហូហ្គោសូសាមានកាតព្វកិច្ចច្រើនក្នុងពិធីមង្គលការកាលពីចុងខែមិថុនាកន្លងទៅ ដោយលោកបានពុតខ្លួនចុះក្រោមដើម្បីដាក់បបោមាត់របស់លោកនៅលើជ្រមោចរបស់សត្វក្រពើទូចមួយដែលត្រូវបានចងមាត់របស់វាបិទចិតដើម្បីជៀសវាងពីការខាំការរៀបអភិបិយពីពីតាមពិធីសាសនាដ៏ចំណែកនេះតំណងជាមានប្រវត្តិតាំងពីរយបសតវត៍ទៅកាន់សម័យមុនការនិយាយភាសាអេស្ប៉ាញក្នុងចំណោមសហគមន៍ជនជាតិដើមភាគតិចឈុនតាលនិងហូវ៉ៃនៃរដ្ឋអាសាការដោយជាការអធិដ្ឋានអង្វសុំពោជ័យពីធម៌ជាតិ លោកអូសាអភិបាលក្រុងនៃភូមិនៃសាតូចមួយនៅលើអាសាការនៃឆ្នេរសមុទ្រប៉ាស៊ីហ្វិកបាននិយាយថាយើងសូមធម្មជាតិឲ្យមានភ្លៀងសម្រាប់ឲ្យមានអាហារគ្រប់គ្រាន់ក្នុងការនេសាទត្រីនៅក្នុងតុន lê មែនតែនទៅភូមិអាសាការ ដែលមានទីតាំងនៅភូមិខាងត្បូងនៃប្រទេសមិចស៊ិកដែលជាភូមិដ៏ក្រីក្រត្រូវបានគេសន្មត់ថាមានវប្បធម៌ជំនឿដើមភៀតតិចច្រើនបំផុតនិងជាផ្ទះរបស់ក្រមជីច្រើនដែលបានរក្សាភាសានិងប្រពៃណីរបស់ពួកគេដោយមិនຫມាត់ពិធីសាសនាដែលមានវ័យចំណាស់នៅក្រុងសានពេត្រូហ៊ូមេឡូឡាឥឡូវនេះលីឡំជាមួយនឹងជំនឿសាសនាកាតូលិកពាក់ព័ន្ធនឹងការស្្លៀកពាក់សัตว์ក៏ដែរ នៅក្នុងរូបអាភៀពិពីពោសោបោកនឹងសម្លៀកបំពាក់ចំរោះពូផ្សេងទៀតសាឡាមូនដែលមានអាយុ7ឆ្នាំហៅថាព្រះនាងតូចត្រូវបានគេជឿថាជាអតិទេពដំណាងឲ្យផែនដីហើយអាភៀពិពីរបស់នាងជាមួយអ្នកដឹកនាំក្នុងតំបន់ជានិមិត្តរូបក្នុងការជួបជុំរបស់មនុស្សជាមួយនឹងព្រះនៅពេលដែលឧបករណ៍ត្រែបានបានលឺសម្លេងឡើងនិងស្គរបានបដលក្នុងការវិយដំក្នុងពិធីបុណ្យ អ្នកស្រុកបានកាន់កូនក្រមុំក្រពើនៅក្នុងដៃរបស់ពួកគេឆ្លងកាត់ព្រៃក្នុងភូមិខណៈដែលបារោបានបញ្ហាញវីជាមួយនឹង mua របស់ពួកគេ Eli it did agala ដែលត្រូវបានគេស្គាល់ថា ជីមេដាបៃដាដែលរៀបចំពិធីមង្គលការបាននិយាយថាវាបដាល់ឲ្យខ្ញុំនៅសុភ័កមង្គលជាច្រើនហើយធ្វើឲ្យខ្ញុំមានមោទនភាពចំពោះឬគល់វបត្តិរបស់ខ្ញុំនាងបាននិយាយថានាងមានសິດទទួលបានការទុកចិត្តក្នុងការធ្វើពិធីនេះហើយបានកត់សម្គាល់ថានាងបានចំណាយពេលជាច្រើនបារម្ភពីអាយុដែលកូនក្រុមនឹងស្លេក